គ្រួសារ3ដែលគ្រប់គ្រងពិភពលោកដោយសម្ងាត់ទី3គឺឌូផនដែលបានត្រួសត្រាយផ្លូវក្នុងការច្នៃប្រឌិតសារធាតុគីមីក្រុមគ្រួសារនេះមានទឹកប្រាក់ប្រមាណ15កោដុល្លារត្រួតត្រាឧស្សាហកម្មគីមីដែលផលិតរបស់របរចាប់ពីរបស់ផ្លាស្ទិកទៅដល់របស់ដែលតាក់ទងទៅនឹងវិស័យសុខាភិបាលគេដំណើររបស់គេជាប់តាក់ទងទៅនឹងភាពជឿនលឿននៃវិទ្យាសាស្ត្រសម្ភារៈដែលជាឥទ្ធិពលដល់ទស្សនវិជ្ជាប្រចាំថ្ងៃរមមិនអស់ទី2គឺ The Rockefeller គ្រួសារនេះមានទ្រព្យសម្បត្តិប្រមាណ11កោដុល្លារអាមេរិកលទ្ធភាពដែលគ្រួសារនេះមានគឺលាតសន្ធឹងធំធេងណាស់គឺចាប់ពីរកស៊ីប្រេងរហូតដល់វិស័យធនាគារគេដំណើររបស់ពួកគេគ្របដណ្ដប់លើវិស័យចម្រុះដូចជាវិស័យសុខាភិបាលការអប់រំនិងបច្ចេកវិទ្យាស្ថាប័នរកស៊ីរបស់គ្រួសារនេះជាឥទ្ធិពលទៅលើគោលដៅផ្ដួចផ្ដើមជាសកលនិងការអភិវឌ្ឍដែលប្រកបទៅដោយនិរន្តរភាពរបស់ពិភពលោកទី1គឺ The Rothschilds រាជវង្សវិស័យធនាគារនេះលេចលឺពាក្យចចាមអារាមថាមានទ្រព្យសម្បត្តិលើសពី400កោដដុល្លារហើយបានពន្លាតឥទ្ធិពលយ៉ាងសម្បើមតាមរយៈស្ថាប័នហិរញ្ញវត្ថុនិងយុទ្ធសាស្ត្រវិនិយោគក្នុងរយៈពេល2ទសវត្សជាមួយនឹងបណ្ដាញដ៏ធំធេងលាតសន្ធឹងលើឧស្សាហកម្មនិងសេដ្ឋកិច្ចពិភពលោកគេដំណើររបស់គ្រួសារនេះមានចាប់ពីវិស័យធនាគារទៅវិស័យសិល្បៈទៅនយោបាយនិងកិច្ចការសប្បុរសធម៌